អតីតអ្នកកាសែត The Cambodia Daily ម្នាក់ដែលកំពុងរស់នៅភៀសខ្លួនក្នុងសហរដ្ឋអាមេរិកអះអាងថាការប្រកាសពន្យាពេលសំណុំរឿងរបស់ខ្លួនពីសំណាក់តុលាការខេត្តរតនគិរីព្រោះខ្លាចការពិតត្រូវបានលាតត្រដាងនេះជាការអះអាងរបស់លោកអូនភៀបដែលធ្វើឡើងក្រោយពេលដែលតុលាការខេត្តរតនគិរីប្រកាសពន្យាពេលសវនាការលើសំណុំរឿងចោទប្រកាន់ទៅលើរូបលោកនិងសហការីរបស់លោកម្នាក់ទៀតគឺលោក Zomber Peter ដោយគ្មានការកំណត់ការប្រកាសពន្យាពេលនេះធ្វើឡើងកាលពីថ្ងៃពុធម្សិលមិញក្រោមហេតុផលនៃការអវត្តមានរបស់ចៅក្រមមួយរូបអតីតអ្នកសារព័ត៌មានរបស់ The Cambodia Daily លោកអូនភៀបយល់ថាការពន្យាពេលនេះដោយតុលាការបារម្ភខ្លាចមេធាវីនិងអ្នកកសែតសាក់សួរដើមបណ្ដឹង3រូបដែលអះអាងថាជាអ្នកបណ្ដឹងពួកលោកនោះប៉ុន្តែលោកថាធាតពិតដើមបណ្ដឹងគឺជាអភិបាលខេត្តរតនគិរីលោកថងសាវុនទៅវិញទេដែលជាអ្នកបណ្ដឹងពួកលោកនោះលោកថាកន្លងមកមានដើមបណ្ដឹងម្នាក់ក្នុងចំណោម3អ្នកត្រូវបានអ្នកកសែតសាក់សួរអំពីរឿងនេះប៉ុន្តែដើមបណ្ដឹងរូបនោះបញ្ជាក់ថាគេមិនបានដឹងរឿងបណ្ដឹងផ្ដាល់នេះឡើយលោកអូនភៀបយល់ថាករណីបណ្ដឹងពួកលោកនោះដោយសារតែអាញាធរខេត្តនេះមិនសប្បាយចិត្តនឹងពួកលោកដែលធ្លាប់បានធ្វើសកម្មភាពអំពីភាពអសកម្មនៅក្នុងខេត្តនេះដោយជាករណីជួញដូរឈើខុសច្បាប់បទល្មើសព្រៃឈើនៅអំពើពុករលួយដែលកើតមាននៅក្នុងខេត្តរតនគិរីលើពីនេះពួកលោកកន្លងមកក៏ធ្លាប់រងការគំរាមកំហែងពីសំណាក់មន្ត្រីអាជ្ញាធរខេត្តនេះថែមទៀតផងអតីតអ្នកកាសែត The Cambodia Daily ដដែលព្រមទាំងអតីតសហការីរបស់ខ្លួនម្នាក់ទៀតគឺលោក Zomber Peter បានសម្រេចចិត្តរួចហើយថាទោះបីជាតុលាការប្រកាសបើកសវនកម្មលើសំណុំរឿងរបស់ពួកគាត់យ៉ាងណាក្តីក៏ពួកគាត់មិនចូលរួមឡើយព្រោះថាទោះជាចូលរួមក៏តុលាការខេត្តនេះមិនផ្ដល់យុត្តិធម៌ដល់ពួកគាត់ឡើយក្រៅពីការចាប់ខ្លួនពួកគាត់តែប៉ុណ្ណោះបច្ចុប្បន្នអតីតអ្នកកសែតទាំងពីររូបមិនមានវត្តមាននៅក្នុងប្រទេសកម្ពុជានោះឡើយដោយពួកគេចាក់ចេញពីកម្ពុជាក្រោយពេលមានពាក្យបណ្ដឹងប្រឆាំងនឹងពួកគេទាំងពីរនាក់កាលពីខែសីហាឆ្នាំ2017អ្នកកសែត The Cambodia Daily ពីររូបគឺលោកអូនភៀបនិងលោក Zomber Peter ត្រូវបានតុលាការចាប់ប្រកាន់ពីបទញុះញង់ឲ្យប្រព្រឹត្តបទល្មើសតាមមាត្រា495និងមាត្រា494នៃក្រមព្រហ្មទណ្ឌរបស់ប្រទេសកម្ពុជាដោយពួកគេអាចប្រឈមមុខជាប់ពន្ធនាគាររយៈពេល2ឆ្នាំការចោទប្រកាន់នេះក្រោយពេលដែលអ្នកទាំងពីរបានធ្វើសេចក្តីរាយការណ៍ជុំវិញព័ត៌មាននៃការបោះឆ្នោតឃុំសង្កាត់ឆ្នាំ2017នៅឃុំប៉ាតេដែលជាឃុំមួយគត់ក្នុងខេត្តរតនគិរីមានបេក្ខភាពមកពីគណៈបក្សសង្គ្រោះជាតិបានជាប់ឆ្នោតអំឡុងពេលបោះឆ្នោតឃុំសង្កាត់ឆ្នាំ2012អញ្ញាធមមូលដ្ឋានចោទពួកគេថាបានសាកសួរពលរដ្ឋពេលនោះមានបំណងឲ្យពលរដ្ឋបោះឆ្នោតគាំទ្រគណៈបក្សសង្គ្រោះជាតិពេលនោះចំណែកលោក Zomber Peter វិញបានប្រាប់អ្នកសារព័ត៌មានកាណាដាមួយឈ្មោះ The Globe and Mail ដែលចុះផ្សាយកាលពីម្សិលមិញថាការចោទប្រកាន់ទាំងឡាយគឺធ្វើឡើងដោយមិនត្រឹមត្រូវនិងគ្មានមូលដ្ឋានឬភស្តុតាងអ្វីទាំងអស់ជាមួយគ្នានេះអតីតអ្នកកាសែត The Cambodia Daily ជនជាតិកាណាដារូបនេះចង់ដឹងអំពីមូលហេតុដែលរដ្ឋាភិបាលកាណាដាមិនបានបដិសេធជាសាធារណៈចំពោះរឿងក្តីដ៏ចម្រូងចម្រាសនេះគណៈការបើកសវនកម្មជំនុំជម្រះសំណុំរឿងរបស់ខ្លួនបានធ្វើឡើងចំថ្ងៃប៊ុនណូអែលដែលអង្គការអន្តរជាតិយល់ថាជាការរំលោភសិទ្ធិមនុស្សពីសំណាក់តុលាការកម្ពុជាក្តីកាលពីថ្ងៃច័ន្ទក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួននាយករងនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ប្រចាំតំបន់អាស៊ីលោក Phil Robertson មានប្រសាសន៍ថាការសម្រេចចិត្តបន្តនីតិវិធីលើសំណុំរឿងអតីតអ្នកកាសែតជាភាសាអង់គ្លេសទាំងពីររូបមកជំនុំជម្រះហាក់មានចេតនាបំផិតបំភ័យអ្នកសារព័ត៌មាននៅកម្ពុជាទាំងអស់លោកបន្តថាតុលាការគួរទម្លាក់ចោលការចោទប្រកាន់ខ្លែងបន្លំទាំងនេះហើយរដ្ឋាភិបាលលោកហ៊ុនសែនគួរតែបញ្ឈប់ការរឹតបន្តឹងសេរីភាពសារព័ត៌មាន
ដែលហ៊ានរាយការណ៍ព័ត៌មានឯករាជ្យព័ត៌មានពិតបន្តទៀតទៅប្រពន្ធដដែលបន្តទៀតថាកាលពីខែមិថុនាឆ្នាំ2017លោកអូនភៀបនិងលោកសំបើភីរបានឈ្នះពានរង្វាន់របាយការណ៍ឆ្នាំស៊ើបអង្កេតសមាគមអ្នកបោះពុម្ពផ្សាយនៅអាស៊ីសម្រាប់រាយការណ៍អំពីការចូលរួមរបស់យោធាក្នុងការធ្វើពាណិជ្ជកម្មឈើខុសច្បាប់នៅកម្ពុជាពួកគេទាំងពីរអ្នកបានសរសេរជាញឹកញាប់អំពីការកាប់ឈើខុសច្បាប់នៅអំពើពុករលួយរបស់រដ្ឋាភិបាលក្នុងខេត្តរតនគិរីនិងខេត្តដទៃទៀតនៅក្នុងប្រទេសមួយនេះអង្គការឃ្លាំមើលសិទ្ធិមនុស្សនិយាយថាការយាយីទៅលើអ្នកកសែតឯករាជ្យពីសំណាក់រដ្ឋាភិបាលបានកើនឡើងក្នុងរយៈពេល2ឆ្នាំកន្លងមកនេះពោលគឺចាប់តាំងពីឆ្នាំ2017មកជាក់ស្ដែងរដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបង្ក្រាបនិងបិទប្រព័ន្ធផ្សព្វផ្សាយឯករាជ្យឥតស្រាកស្រានកាលពីឆ្នាំ2017កសែត The Cambodia Daily ដែលជាកសែតក្នុងស្រុកដ៏ឯករាជ្យយូរអង្វែងមួយក្នុងប្រទេសកម្ពុជាត្រូវបានបង្ខំចិត្តបិទទ្វារការិយាល័យរបស់ខ្លួនដោយសាររដ្ឋាភិបាលហ៊ុនសែនបង្ខំឲ្យបង់ពន្ធនៅទឹកប្រាក់ជាង6លានដុល្លារសហរដ្ឋអាមេរិកប៉ុន្មានថ្ងៃក្រោយមកវិទ្យុអាស៊ីសេរីបានបង្ខំចិត្តបិទការិយាល័យរបស់ខ្លួននៅទីក្រុងភ្នំពេញនៅថ្ងៃទី12ខែកញ្ញាឆ្នាំ2017បន្ទាប់ពីប្រតិបត្តិការអស់រយៈពេល20ឆ្នាំនៅកម្ពុជាក្រោយរងនឹងការគំរាមកំហែងពន្ធដារនិងរដ្ឋបាល2-3ថ្ងៃបន្ទាប់ពីការបិទការិយាល័យវិទ្យុអាស៊ីសេរីក្រសួងមហាផ្ទៃបានគម្រាមអ្នកកសែតដែលបានធ្វើការឲ្យវិទ្យុមួយនេះដោយមានវិធានការផ្លូវច្បាប់ប្រសិនបើពួកគេបន្តរាយការណ៍ព័ត៌មានឲ្យវិទ្យុអាស៊ីសេរីបន្តទៀតនោះប្រមាណ2ខែក្រោយមកវិទ្យុនេះបិទការិយាល័យរួចមកអញ្ញាធិបបានចាប់ខ្លួនអតីតអ្នកយកព័ត៌មានរបស់វិទ្យុអាស៊ីសេរី2រូបគឺលោកអ៊ុនឈិននិងលោកយៀងសុធិរិនហៅយៀងសុជាមេត្តាហើយតុលាការបានចោទប្រកាន់ពួកគេពីបទចារកម្មដោយអង្គការ Human Rights Watch បានចាត់ទុកថាជាការចោទប្រកាន់ដែលគ្មានមូលដ្ឋានត្រឹមត្រូវនិងជាការចាប់ខ្លួនឃុំខ្លួនតាមអំពើចិត្តប៉ុន្តែបន្ទាប់មកតុលាការបានសម្រេចដោះលែងពួកគេឲ្យនៅក្រៅឃុំម្ដងអសន្នវិញកាលពីខែសីហាឆ្នាំ2018ក្រោយពេលឃុំខ្លួនអ្នកទាំងពីរជិត1ឆ្នាំអង្គការអន្តរជាតិដដែលនេះលើកឡើងទៀតថាកសែតក្នុងស្រុកឯករាជ្យចុងក្រោយបង្អស់គឺកសែតភ្នំពេញប៉ុកត្រូវបានរដ្ឋាភិបាលបង្ខំឲ្យបដូរម្ចាស់ពលគឺត្រូវបង្ខំចិត្តលក់ទៅឲ្យពាណិជ្ជករជនជាតិម៉ាឡេស៊ីម្នាក់ដែលមានទំនាក់ទំនងជិតស្និទ្ធជាមួយនឹងរដ្ឋាភិបាលសមាជិកគណៈបកប្រជាជនកម្ពុជាកាលពីខែឧសភាឆ្នាំ2018ក្រោមហេតុផលពន្ធដារជុំវិញទឹកប្រាក់ប្រហែលជិត4លានដុល្លារសហរដ្ឋអាមេរិក